សូមគោរពនិងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅរន្ធត់ណាស់ករណីមួយទៀតហើយយន្តហោះក្រុមហ៊ុនអាកាសចរចាម៉ៃកាបានធ្លាក់ចុះខណៈពេលដែលចាយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាតាមប្រភពព័ត៌មានពី Daily Mail News បានធ្វើការចុះផ្សាយកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2018នេះបានឲ្យដឹងថាមានយន្តហោះមួយគ្រឿងរបស់ក្រុមហ៊ុនអាកាសចរចាម៉ៃកាបានធ្លាក់ចុះខណៈពេលដែលធ្វើការចុះចតនៅក្នុងទីក្រុង Georgetown របស់ប្រទេស Guyana នៅអាមេរិកខាងត្បូងតាមប្រភពព័ត៌មានបានឮដឹងថាយន្តហោះប្រភេទ Boeing 757-200 ដែលមានជើងហោះហើរ OG-256 របស់ក្រុមហ៊ុនអាកាសចរចាម៉ៃកាដែលមានផ្ទុកអ្នកដំណើរចំនួន118នាក់ក្នុងនោះមាន82នាក់គឺជាជនជាតិកាណាដា35នាក់គឺជាជនជាតិអង្គាយ៉ាណេសនិងម្នាក់ជាជនជាតិប៉ាគីស្ថានីយន្តហោះបានចាប់ផ្ដើមហោះហើរនៅម៉ោង 2:10 នាទីអាធ្រាត្រឆ្ពោះទៅកាន់ប្រទេសកាណាដាក្រោយពីហោះហើរបាន10នាទីភីឡុតបានស្នើសុំតាមវិទ្យុតេតងដើម្បីវិលត្រឡប់មកធ្វើការចុះចតនៅកន្លែងដើមវិញនៅពេលដែលចុះចតជិតមកដល់ដីយន្តហោះនោះក៏បានធ្លាក់ចុះទៅដីធ្វើឲ្យបែកផ្កាភ្លើងពេញផ្លូវហើយយន្តហោះនោះក៏បានជ្រុលទៅប៉ះនឹងរបងលួសប្រលានយន្តហោះផងដែរដែលនេះគឺជាការតាំងស្មារតីដ៏រឹងមាំរបស់ភីឡុតក្នុងការជួយសង្គ្រោះនៅអ្នកដំណើរទាំងអស់ដោយសុវត្ថិភាពតែមានមនុស្សចំនួន6នាក់បានរងរបួសភ្លាមៗក្រុមអ្នកជួយសង្គ្រោះក៏បាននាំពួកគេទៅធ្វើការសង្គ្រោះបន្ទាន់ផងដែរចានេះគឺជាករណីធ្លាក់យន្តហោះមួយទៀតហើយប៉ុន្តែភីឡុតបានដឹងថាយន្តហោះមានសភាពមិនស្រួលក៏បានធ្វើការត្រឡប់មកកាន់ប្រលានយន្តហោះដើមវិញដើម្បីធ្វើការចុះចតប៉ុន្តែការចុះចតនេះមិនបានចុះដោយសុវត្ថិភាពនោះទេគឺចុះជិតដល់ដីហើយស្រាប់តែធ្លាក់មកដីតែម្ដងហើយក៏ជ្រុលទៅប៉ះនឹងបង្គោលរបងប្រលានយន្តហោះទៀតបានធ្វើឲ្យមនុស្សចំនួន6នាក់មានរបួសប៉ុន្តែគឺជារបួសស្រាលនោះទេចានេះគឺជាសមត្ថភាពរបស់ភីឡុតដែលបញ្ជាយន្តហោះចាគឺដឹងថាយន្តហោះកំពុងតែមានបញ្ហាក៏បានតាំងស្មារតីបង្វិលទិសដៅមកទីតាំងដើមវិញដើម្បីជួយសង្គ្រោះមនុស្សនៅលើយន្តហោះជា100នាក់ឯណោះហើយដោយយន្តហោះនេះគឺជាប្រភេទយន្តហោះ Boeing 757ចាគឺជាជើងហោះហើរ OG-256 របស់ក្រុមហ៊ុនអាកាសចរចាម៉ៃកាគឺស្ថិតនៅក្នុងប្រទេស Guyana ចានៅក្នុងទីក្រុង Georgetown នៅអាមេរិកខាងត្បូងចាហើយហេតុការណ៍នេះបានធ្វើឲ្យអ្នកដំណើរមានការភ័យតក់ស្លុតផងដែរពីព្រោះថាទៅតែមានហេតុការណ៍ធ្លាក់យន្តហោះហើយថ្មីថ្មីនៅឥណ្ឌូនេស៊ីដែលមានមនុស្សនៅក្នុងនោះបានស្លាប់ទាំងអស់ហើយតទៅនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា